វិទ្យាស្ថាននិងសាលារៀនអន្តរភាពអាមេរិកាំងនឹងរៀបចំកម្មវិធីទេពកោសលដើម្បីជំនួយឧបត្ថម្ភលើកទី6ក្នុងគោលបំណងរៃអង្គាសថាវិការនិងសម្ភារៈយកទៅជួយឧបត្ថម្ភដល់ជនក្រីក្រកុមារកំព្រាទូរកតជននិងជនងាយរងគ្រោះដោយគ្រោះធម្មជាតិផ្សេងផ្សេងលោកកៅឡង់ឌីអនុប្រធានក្រុមប្រឹក្សាភិបាលអគ្គនាយករងប្រតិបត្តិនិងជាអគ្គនាយកអប់រំនៃវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកកាំងបានបញ្ជាក់នៅក្នុងសនសុទ្ធកាសែតកាលពីថ្ងៃទី7ខែមីនាផងដែរថាកម្មវិធីទេពកោសលដើម្បីជំនួយឧបត្ថម្ភនេះត្រូវបានចាប់ផ្ដើមរៀបចំតាំងពីឆ្នាំ2010មកម្លេះហើយនេះគឺជាលើកទី6ហើយដែលវិទ្យាស្ថានបានរៀបចំកម្មវិធីសម្រាប់ឆ្នាំ2016នេះលោកកៅឡង់ឌីបានឲ្យដឹងផងដែរថាកម្មវិធីនេះមានគោលបំណងផ្តល់ឱកាសស្មារភាពដល់សិស្សានុសិស្សក្នុងការចូលរួមការងារមនុស្សធម៌ជួយសិស្សានុសិស្សឲ្យយល់អំពីសមត្ថភាពផ្ទាល់ខ្លួនមានទំនុកចិត្តលើខ្លួនឯងនិងអាចជំនះលើការងារក៏ដូចជាការសិក្សាលោកកៅឡង់ឌីបានបញ្ជាក់បន្ថែមថាតាមរយៈកម្មវិធីនេះក៏អាចឲ្យសិស្សានុសិស្សចូលរួមនៅក្នុងការងារសង្គមឲ្យបានកាន់តែច្រើនហើយជាលទ្ធផលពួកគាត់នឹងក្លាយទៅជាមនុស្សដែលយកចិត្តទុកដាក់លើបញ្ហានានានៅក្នុងសង្គម។